បងរៀនមុខទឹកណាបងសៀវខោអាដេយប់អាដេវែងខោជុំពាក់ម៉ាស់ពាក់បន្តាពាក់មួយសមត្ថភាពហើយត្រឡប់ភួយហក់ចូលទឹកហ្មងនឹងណោះតងអើយនឹងទៅពេលហើយគេកក់អីគេបងគេដោតតងកក់អីកោបរាគេកោបឥឡូវមិនដែរចំពោះការងារសិល្បៈចំពោះបន្តៃរវល់ច្រើននេះក្រៅពីថតកូនផងឥឡូវតារាចម្រៀងទៀតចាអត់មកស្អត់សម្លេងឈៀងនេះបងចាមុននឹងមានហើយប៉ុន្តែចង់ស្អត់សម្លេងគោកម្ដងចាសម្លេងគោកសម្លេងមានដាក់ទឹកច្រៀងគោកអឺឬថាអូនអត់ជិះមានតែបាត់ចម្រៀងមួយផ្ទាល់ខ្លួនណាចាបងអូនឥឡូវនេះក៏មានធ្វើបាត់ original song ចាបាត់ដែរបងបាត់ហ្នឹងជាបាត់សាច់ច្បាប់សារវ៉ាន់មែនទេចាបាត់សារវ៉ាន់បងអូនយកបាត់ពីលោកតាសិនស៊ីសមុទ្រអូសម្លេងដែរចាដែលមានចំណងជើងថាពៅអពៅដូចជាបើងោរឿងអ្វីហ្មងចានឹងច្រៀងមិនអាចច្រៀងបាននេះពេលនេះចាដូចជាបងខូវើមកវិញបងធ្វើសម្លេងច្រៀងរបៀបមនុស្សស្រីម្ដងចាអូច្រៀងដោតង់វិញណចាដោតង់ហើយក៏បងប្រែជាបងទៅអូនអូនទៅបងអញ្ចឹងណាបងខំស្កាត់រងចាបងខំស្កាត់រងទាំងយំទាំងថ្ងៃអូអូនខំស្កាត់រងប្រពន្ធលងជាយូរមកខាងចាពិសីចឹងវិញអូចាសំដែងផងច្រៀងផងយកលុយទៅណាអស់ដល់ចាហាក់ចុះបោះសំរៀងសម្រាប់យុវវ័យវិញមានទេអូនអូបបែបយុវវ័យគឺយុវវ័យខ្លាំងហ្មងបងយុវវ័យចាប់អូនគិតថាឥឡូវហ្នឹងបងក៏ដឹងបើផ្នែកបរិញ្ញាបត្រសិល្បៈយើងដែរហើយប៉ុន្តែទន្ទឹមនឹងហ្នឹងសម័យឥឡូវក្មេងៗបងប្អូនយុវវ័យគាត់ចូលចិត្តច្រើនរ៉េបហ៎បងរ៉េបចាអូចារ៉េបដែរហ៎ Hip Hop ចារ៉េបទៀតចឹងប្រាប់ថាខ្លួនឯងចូលសិល្បៈស្រឡាញ់តាំងពីតូចទៅបងដល់ចឹងគ្រប់សិល្បៈគឺបងត្រូវតែខំព្យាយាមធ្វើអីបានបងខំធ្វើបងអត់ដែរចេះទេបងតែវឹកហាត់ជាមួយនឹងបងដែលគាត់ចម្រៀងរ៉េបអញ្ចឹងចាព្រោះថារ៉េបពិបាកណាមែនអ្នកចម្រៀងទាំងអស់អាចច្រៀងអាចធ្វើបានទេមានពាក្យចង់ជួនរបស់គេចាយើងត្រូវដកទាំងហាមយើងត្រូវមានទាំងហាមវែងដែរបងពួកវាអូអូអញ្ចឹងមានថាអូនណាបើមិនតែជេរគេលុយទាំងទីអត់ឆ្នះគាត់ទេព្រោះគាត់ចេះរ៉េបចារ៉េបហើយបងចាយើងធ្វើខ្លួនឲ្យជេរចាញ់គេហែកមាត់ចោលមែនចាបងចឹងចង់ឲ្យតៃសាក់សាក់បាត់រ៉េបបន្តិចបាននេះបងស្លៀកអញ្ចឹងបងចានេះគ្រាន់អើធម្មតាទម្រង់សិល្បៈអញ្ចឹងឯងចាមើលទម្រង់យើងរសាចាអញ្ចឹងក៏សុំខន្តីអភ័យទោសពីសំណាក់បងប្អូនមុនផងណាចាបងរ៉េបណាបងអូខេបងលើបងត្រូវត្រៀមឲ្យខ្លះទៅមុនស្ដាប់អូនបងត្រៀមឲ្យខ្លះហើយត្រៀមខ្លួនណាតាចរិតជានារីខ្មែរអូខេបងកុយរបៀបខ្មែរចាធម្មទៅបងចេញក្បាច់ដៃអប្សរាមួយទៅបងអូខេមួយពីរបីខ្ញុំមិនចង់អួតទេរឿងឆាតរបស់ខ្ញុំអ្នកខ្លះឆាតសើចថាអ្នកខ្លះក៏ឆាតយំអ្នកខ្លះឆាតមកថាមិនមែនលំអ្នកខ្លះមិនធម្មតាឆាតមកខ្ចីលុយខ្ញុំអសូរតែរឿងស្អីខ្ញុំស្មានតែរឿងធំដឹងអីឆាតមកចង់ខ្ចីលុយខ្ញុំចង់លុយតៃអូចង់ចង់ខ្ចីលុយតៃផងបើឆាតថាបងតៃតៃហ្មងចាចាអូនិយាយលេងទេចង់ខ្ចីលុយតៃផងចង់ញ៉ែតៃផងគេថាបបាយពេលរ៉េបអូនលើឃើញភ្លាមភ្លាមហ្មងពិបាកដែរចាចាហើយបងប្អូនក៏ខន្តីអភ័យទោសទៅដល់បងប្អូនទាំងអស់គ្នាដែលសារបងប្អូនអសូវដូចថាអសូវដូចបងបងក៏មានជំនាញចាតែចាប់ដើមតែបត់មិនគួរចាប់អារម្មណ៍ហ្នឹងជឿមានចំណងជើងអីគេដែរសារគ្រប់ប្រភេទបងសារគ្រប់ប្រភេទញ៉ាយក៏មានចេញលុយក៏មានបងប្អូនមានចេញ MV ហ្នឹងណាចេញ MV ហើយចានៅក្នុង YouTube បងប្អូនគ្រាន់តែរាយវណ្ណាវតីឃើញបត់តៃទាំងអស់ចា YouTube Facebook Page ដូចគ្នាវណ្ណាវតីដូចគ្នាចាចាជូនពរឲ្យបងប្អូនមកទទួលការគាំទ្រឲ្យច្រើនហើយបត់ចម្រៀងចាសុំឲ្យផ្ទុះហ្មងណាចាចាឥឡូវជាទីបញ្ចប់តាអូនមានពាក្យប្រយោគផ្ញើសារទៅបងប្អូនប្រជាពលរដ្ឋយើងជាពិសេសផ្នែកខាងបរិស្ថានដែលទីក្នុងឱកាសបុណ្យភ្ជុំនេះចាចាជាចុងបញ្ចប់នេះផងដែរបងប្អូនក៏សូមផ្ដាំទៅដល់បងប្អូនខ្មែរយើងទាំងអស់គ្នាណាបងណាសូមចាទូតទាំងប្រទេសសូមចូលរួមថែរក្សាបរិស្ថានយើងទាំងអស់គ្នាទី1ដើម្បីសុខភាពយើងចាស្រស់ថ្លាទី2ចាមុខមាត់ទី2គឺកិត្តិយសប្រទេសយើងបងទី3គឺជាគំថាមិនមែនជាទូននីតិបងណាសូមចាប់ទុកថាការថែរក្សាបរិស្ថានគឺជាទូននីតិរវាងយើងទាំងអស់គ្នាផងដែរចាបរិស្ថានស្អាតគឺទីក្រុងល្អនិងផាសុខភាពគេហៅថាអញ្ចេះបើយើងមិនបានធ្វើបន់នៅវត្តយើងធ្វើបន់ជាមួយនឹងធម្មជាតិក៏បានបន់ដែរចាព្រោះធម្មជាតិហ្នឹងគឺជាដើមហេតុដែលបង្កើតគ្រប់រឿងទាំងអស់មនុស្សយើងកើតមកក៏ដោយសារធម្មជាតិ
ចាដើមឈើខ្ចូលបរិស្ថានរបស់គរសាធម្មជាតិចាអញ្ចឹងសំខាន់ណាស់ចាសំខាន់ណាស់យើងចូលរួមថែរក្សាទាំងអស់គ្នាត្រឹមត្រូវចាចូលរួមថែរក្សាបរិស្ថានរបស់យើងឲ្យស្អាតទាំងអស់គ្នាជាពិសេសគឺនៅក្នុងឱកាសបុណ្យភ្ជុំនេះបើសិនជាបងប្អូនមិនថាទៅវត្តឬក៏មិនថាទៅលេងកន្លែងកំសាន្តផ្សេងផ្សេងគួរតែទុកដាក់សំរាមឲ្យបានត្រឹមត្រូវចាដើម្បីឲ្យបរិស្ថានរបស់យើងស្អាតទាំងអស់គ្នាណោះចាការដែលយើងទុកដាក់សំរាមបានត្រឹមត្រូវមានន័យថាគឺយើងគោរពខ្លួនឯងចាគោរពខ្លួនឯងចាឥឡូវគេថាដសារដល់ទីបញ្ចប់ផងដែរក៏សូមអរគុណណាអូនណាចាសូមឲ្យមានអាចារ្យអាជីពសិល្បៈហ្នឹងមានប្រជាប្រិយភាពកាន់តែខ្លាំងហើយក៏ដូចជាថារាល់ដែលអូនគិតអ្វីគេថាប្រាថ្នាបានសម្រេចដូចក្តីប្រាថ្នាក្នុងឱកាសបុណ្យភ្ជុំនេះចាជួបក្នុងបុណ្យភ្ជុំនេះមានបទចម្រៀងអីតើតូននៅបុណ្យភ្ជុំហ្មងបាទបុណ្យភ្ជុំនេះប្រហែលជាប្អូនអត់តាន់អត់តាន់នេះទៅបានបងចូលកាងារគ្រែគេចាចាប៉ុន្តែអូនតៃនៅមានបទចម្រៀងចុងក្រោយផងដែរមិនតាន់អស់ទេមិនអញ្ចឹងណែចាប៉ុន្តែជាទីបញ្ចប់នេះខ្ញុំក៏សូមអរគុណចាដល់ហាងកាសនីពៈកាមីកាស៊ីដែលចាមានទទួលកាសនីពៈសម្ពុតបាត់អាបហោប្រមងរូបរិទ្ធិសមសដែលមានជាងឌីហ្សាញមកពីបរទេសទីតាំងអាស័យដ្ឋានគឺនៅម្ដុំទួលកកលោកអ្នកអាចខលតំណែងទូរស័ព្ទបានគឺលេខ012 7527 89ក៏សូមអរគុណដល់ហាង NT Salon ដែលមានទីតាំងនៅក្រៅផ្សារទូកកចាលោកអ្នកតំណាងទូរស័ព្ទបានគឺលេខ012 26 57 57អរគុណដល់ហាងលក់គ្រឿងអលង្ការ The Premier ទីតាំងស្ថិតនៅទល់មុខផ្សារទំនើប Macro លោកអ្នកចង់បានគ្រឿងអលង្ការស្រស់ស្អាតទាន់សម័យតម្លៃសមរម្យសូមអញ្ជើញទៅហាង The Premier លេខទូរស័ព្ទ012 651 666និងហាងលក់សម្លៀកបំពាក់ L'Oréal ដែលមានទីតាំងស្ថិតនៅចាននៅម្ដុំសាតប៉ាងលោកអ្នកដែលចង់បានសម្លៀកបំពាក់គ្រប់ប្រភេទសូមអញ្ជើញទៅហាង L'Oréal កដាជាផ្សារទំនើប Soria Center Point ផ្ដល់ទីតាំងនៅក្រុមការងារចថតជារៀងរាល់សប្ដាហ៍ចាហើយតើអូនមានអីបន្ថែមទៀតទេអូនចាជាចុងក្រោយបងអូនក៏សូមអរគុណតដល់ KNO Beauty ដែលបាន make up មកនិងធ្វើសក់ដ៏ស្រស់ស្អាតរបស់បងអូនផងដែរចាឲ្យបងអូនផងដែរដែលមានទីតាំងស្ថិតនៅក្រៅសន្តិគម President ផ្លូវលេខ134និងផ្ទះលេខ61ចានិងក៏សូមជូនពរតដល់ពុកម៉ែបងប្អូនទាំងអស់គ្នាសូមឲ្យទទួលបានសេចក្តីសុខសុភមង្គលនិងទទួលបានជោគជ័យរាល់ការបំពេញភារកិច្ចទាំងអស់ក្នុងឱកាសភ្ជុំបិណ្ឌនេះផងដែរចា៎ចា៎អរគុណអូននឹងក៏សូមជូនពរបងស្រីពពីបងស្រីវិទ្យាចា៎អរគុណជូនពរឲ្យលុយចូលច្រើនច្រើនទាំងអស់គ្នាចា៎ចា៎អរគុណអូនសាធុចា៎ចា៎នៅពេលនេះសូមជូនទស្សនិកជនស្ដាប់កំសាន្តនៅបទចម្រៀងរបស់បងអូនស្រីវណ្ណាវតីនៅបទសាគ្រប់ប្រភេទសូមអញ្ជើញមកកឆាតមក